ឥកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះរមៀនព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយវិតកៈប្រកប ក្នុងចិត្តបានម៉ានដងវិតកៈប្រកបបាន55ដួងបើមិនប្រកបមាន66ដួងបើវិចារៈប្រកបក្នុងចិត្តបានមានវិចារៈប្រកបក្នុងចិត្ត66ដួងមិនប្រកបក្នុងប្រកប55អធិមោក្ខៈប្រកបក្នុងចិត្តបានមានអធិមោក្ខៈប្រកបជាមួយចិត្តបានចិត្ត78ឬ110ប្រកបបាន11អភិមោក្ខៈបាន10ដួងបញ្ចវា10ដួងវាប្រហែលវា11វា11លំចាស់វាធ្វើអបច្ចុប្បន្នហើយនឹងវិចិកិច្ឆាមួយព្រោះអធិមោក្ខៈវាមិនបដិបកនឹងអធិមោក្ខៈចោវិរិយៈប្រកបក្នុងចិត្តបានមានប្រកបជាចិត្តបបានាន733មិនប្រកបមានបាន16 6 16កបិតិបៃតេប្រកបជាមួយចិត្តបាន51មិនប្រកបបាន70ចុះឆន្ទៈឆន្ទៈប្រកបជាមួយចិត្តបាន69ឬ110មិនប្រកបបានឬ101មិនប្រកបបាន20តោះអញ្ចឹងយើងចប់ក្នុងអញ្ញសមាណាសម្បយោគណាឃើញចប់អញ្ញសមាណាសម្បយោគហើយអធិប្បាយអីរួចអស់ណាមែនណាអ្នកយើងមើលវិតកៈចេតសិកប្រកបក្នុងចិត្តបាន55ណាមិនប្រកបបាន66 66ណាវិចារៈប្រកបក្នុងចិត្តបាន66មិនប្រកប40អីនេះមិនត្រូវមិនប្រកប55មែនណាអធិមោក្ខៈវិរិយៈបិតិឆន្ទៈអីនេះយើងនិយាយអស់ហើយអធិប្បាយអីរួចអស់ហើយមែនណាញោមសង្ខៈយើងយកសង្ខៈអីណាទេបណៈណាទេបណៈចិត្តុបាទាយថាកម្មំឆសັດធិបញ្ចបញ្ញាសៈទេកាតៈសៈសោលសៈសត្តតិវិសតិជេវៈបកិនកៈវិវចិតាបញ្ចបញ្ញាសហសទ្ធិសទ្ធិថាសត្តសត្តតិសត្តតិតិសត្តតិឯកបញ្ញាសឯកោណសត្តតិបកិណកាថាម៉េចបណៈណាបើនិយាយដោយរួមទៅចិត្តដែលកំពុងកើតឡើង
ដែលត្រូវប្រកិណកៈកិណកៈវាហើយនោះមាន62ដួងណា62ដួងផង55ដួងផង11ដួងផង16ដួងផង70ដួងផង20ដួងផងតាមលំដាប់ចិត្តដែលកំពុងកើតឡើងដែលប្រព្រឹត្តទៅមួយលើដោយប្រកិណកៈនោះមាន55ដួងផង66ផង78ផង73ផង51ផងនិង69ផងតាមលំដាប់នេះបណៈចំណែកឯឬក៏ពោលដោយសរុបទៅចិត្តតបាទារីចិត្តដែលកំពុងកើតឡើងប្រកិណកៈវិវជិតាដែលត្រូវប្រកិណកៈវាហើយចិត្តដែលប្រកិណកៈអត់ប្រកបជាមួយប្រកិណកៈចេតសិកមានមែនកណកៈមាន6អញ្ចឹងប្រកិណកៈអាចប្រកបជាមួយចិត្តបានគ្រប់ដួងហ៎ទេអត់បានទេណាចង់ប្រកិណកៈចិត្តដែលប្រកិណកៈណាមិនប្រកបជាមួយក៏មានចិត្តដែលប្រកិណកៈហ្នឹងឯងប្រកបជាមួយក៏មានអីលោកអាដែលត្រូវប្រកិណកៈវាហើយគឺបានន័យថាប្រកិណកៈហ្នឹងមិនប្រកបជាមួយនឹងចិត្ត62ដួងផងចិត្ត62ដួងចិត្តម៉ានទៀត55ម៉ានទៀត11 16 70 20យើងរៀនខាងលើរួចហើយចិត្តបាទិរិចិត្តដែលកំពុងកើតឡើងបកិណកាដែលប្រព្រឹត្តទៅមួយអន្លើដោយបកិណកៈប្រទៅមួយអន្លើបានន័យវាប្រកបជាមួយបានយល់ទេញោមចិត្តដែលបកិណកៈចេតសិកប្រកបជាមួយបានមានបញ្ចបញ្ញាស័ក55ឆសតិ66អដ្ឋសតិសតតិ78តិសតតិ73អេកបញ្ញាស័ក51ហើយណាចេកូនអេកូនសតតិ69នេះឃើញទេបកិណកចេតសិកបកិណកចេតសិកมันមាន6មែនអត់នេះណាបាទយល់ណាប្រកបក្នុងចិត្តបាន55ណាវិតកៈនេះប្រកបក្នុងចិត្តបាន55មិនប្រកប66វិចារៈប្រកបក្នុងចិត្តបាន66មិនប្រកប55ធីមកខៈប្រកបក្នុងចិត្តបាន78មិនប្រកប11វិរិយៈប្រកបក្នុងចិត្តបាន73មិនប្រកប16បៃតិប្រកបក្នុងចិត្តបាន51មិនប្រកប70ឋានតៈប្រកបក្នុងចិត្តបាន69មិនប្រកប20អញ្ចឹងហ្នឹងអានេះតារាងត្រប់ក្នុងប្រកិណកៈយល់បានអត់ញោមប៉ណ្ណឹងការដែលរាប់ចិត្តដោយសង្ខេបឬដោយពុស្តាអានេះមកញ៉ៃត្រាល់ត្រាល់ហើយសម្បយោគណី7ណៃដែលបានរៀបរាប់មកខាងលើនេះមាន7ណៃគឺណៃដែលប្រកបរបស់សัพพចិត្តសាធារណៈមួយណៃហើយនឹងប្រកិណកៈមាន6ណៃអញ្ចឹងបាន7ណៃឯក្នុងអញ្ញសមាណាមាន7ណៃ7ណៃ
ចុះយើងចូលអកុសលចេតសិក14អកុសលចេតសិក14មានមានន័យមានមានន័យមានតែ5ន័យហើយខ្ញុំមាន5ន័យន័យទី1គឺមោមោមកចចតតុកក4ហើយមោចតុក4នេះប្រកបបានគ្រប់អកុសលចិត្ត10 12ទៅពីអឺដល់លោលោតិក3រត់ក៏លោតិក3ប្រកបជាមួយនឹងលោភៈមូលចិត្ត8ដួងបាយដួងដល់មោចតុក4តោចតកបានបានអត្តតោចតុក4ប្រតកោបជចាមួយនឹងទោសៈមូលចិត្ត22ថៃតុក2ប្រកបក្នុងចិត្តដែលជាសសង្ខារឹក5 5ដួងទុវិជិកិច្ឆាប្រកបកិច្ក្ចនុងវិជិវិកិច្ជិឆាកិច្សឆម្ាបសម្បយុត្តមួយដួងមួគយឺពមីោហៈមោហៈវិជិកិច្ឆាសម្បយុត្តចឹងយើងចូលទៅរៀនអកុសលសម្បយោគណីអកុសលចេតសិកសម្បយោគណីអកុសលចេតសិក14សម្បយោគណី5ណីមោចតក4អកុសលេសបណៈមោហោអហេរិកំអណោតបំឧទ្ធេចចញ្ចាតិចតារមេចេតសិកាសព្វាកុសលាសាធារណេនាមៈសព្វេសុបិទវាតសាកុសលេសុលភន្តិណាបណៈចំណាយឯអកុសលអកុសលេសុបណ្ដាអកុសលចិត្តទាំងឡាយអកុសលចិត្តសឹកទាំងឡាយជាស្ដេចក្នុងបណ្ដាអកុសលចិត្តសឹកទាំងឡាយចេតសិកាចេតសិកទាំងឡាយចតារោ4ដួងនេះអិតិគឺអីគេមោហោចៈមោហៈ1អហេរិកំចៈអហេរិកៈ1អណោតបង្ចៈអណោតបៈ1ឧទ្ធេចំចៈឧទ្ធេចៈ1សព្វាកុសលៈកុសលាសាកុសលាធារណៈកុសលាធារណេនាមៈឈ្មោះថាសព្វាកុសលាសាធារណចេតសិកចឹងអា4ដួងហ្នឹងគេហៅគេហៅអីគេសព្វាកុសលាចេតសអញ្វាចឹងចេតសិក4ហ្នឹងគេហៅថាសព្វាកុសលាចេតសិកចេតសព្វសព្វាកុសលាមិនមែនកុសលទាំងអស់ទេគឺអកុសលទាំងអស់មកពីសព្វៈហើយនឹងអកុអកុអសលកៈុសហើយជាអកុសលទាំងអស់ទាំងឡាយណាតាសព្វាកុសលៈសាធារណៈរីសព្វាកុសលៈសាធារណៈចេតសិកទាំងឡាយនោះឯងលភន្តិរមែងប្រកបទ្វាតសាកុសលេសុក្នុងអកុសលចិត្ត12ដួងទាំងឡាយសព្វេសុពេសំបីទាំងអស់ចប់នៅញោមចប់មោចតក4មែនណាចឹងបើចាត់89ខ្ញុំដក12មកសល់ប៉ុន្មដក12សល់77អូចឹងចាត់7នេះគឺមិនប្រកបទេមែនទេ
មោចតុកៈប្រកបក្នុងចិត្តបាន12មិនប្រកបក្នុងចិត្ត75 7អង្គភាវអត់មានក្នុងនោះផលមានមានខាងក្រោមតិចឲ្យមើលនេះបល័យក្នុងសភោធម្មមិនទាន់បានបញ្ចូលបល័យនេះនេះអកុសលជាតិសឹកសំយោគណីនេះសព្វាកុសលជាតិសឹកទាំងអស់នោះទាំងនោះរមែងប្រកបក្នុងអកុសលចិត្ត12ដួងទាំងឡាយសំបីទាំងអស់ឃើញប្រែវិបល័យមិញហ្នឹងគ្រាន់ណាអត់បានដាក់បល័យយល់ដល់តែនឹងសភាវណាមានឥឡូវនេះអត់មានទេអកតោចិត្តសំយោគណៃអត្តាអត់ក៏មអានត់មរានំរាយមានអីមកអត់ក៏មអានត់មាទនេមាននេះអេអានេះមិនក៏អត់ក្នុងនេះមានតែដាក់លេខ3អកុសលចិត្តសឹក14ប្រក្រតប្រកបជាមួយអកុសលចិត្ត12ដួងគឺមោចតុកៈ4ត្រូវហើយអានោះឯងមកកែតិចកែសេចក្តីតិចប៉ុន្តែដដែលហ្នឹងឯងយល់ទេចឹងយល់ណាក្នុងទី1នេះគឺសព្វាកុសលាចិត្តសឹកប្រកបបានគ្រប់អកុសលចិត្តទាំង10ពេញទាំង12បាទប៉ុណ្្នឹងឯងគឺចង់និយាយតែប៉ុណ្្នឹងឯងដល់លោតិកៈ3ណាលោភោអដ្ឋសុលោភៈសហកតចិត្តេស្វេវៈលភន្តិណាលោភោរីលោភៈចិត្តសឹកលភន្តិរមែងប្រកបលោភៈសហកតចិត្តេសុអេវៈតែក្នុងចិត្តដែលប្រព្រឹត្តទៅមួយអន្លើដោយលោភៈមូលដែលចិត្តទាំងឡាយ8ដួងប៉ុណ្ណោះឃើញទេកណ្ណាប៉ណ្ណឹងអស់មួយទៀតបាទអស់មកលោតកៈមួយទៀតកណ្ណាលោភៈចិត្តសឹករមែងប្រកបក្នុងចិត្តដែលប្រព្រឹត្តទៅមួយអន្លើដោយលោភៈចិត្តសឹកអស់លោភៈចិត្តសឹក8ដួងប៉ុណ្ណោះឃើញទេបាទដោយសារគេនិយាយទៅលោភៈមុនតែបើក្នុងបល័យលោកអត់និយាយអញ្ចឹងទេលោកនិយាយសរុបយល់ណាក្នុងបល័យនិយាយសរុបទាំងអស់ទាំង3តែម្ដងប្រកបបានក្នុងតែលោភៈមូលចិត្ត8ដួងតែម្ដងដល់ទិដ្ឋិគេទិដ្ឋិគេដកមកនិយាយមួយទេទិដ្ឋិហ្នឹងទិដ្ឋិចតោសុទិដ្ឋិកតៈសម្បយុត្តគេណាចំណែកទិដ្ឋិនឹងអញប្រកបក្នុងចិត្តបាន4ដួងដែលជាទិដ្ឋិសម្សម្បយុត្តប្រកបបានជាមួយនឹងលោភៈមូលចិត្ត4ដួងដែលជាទិដ្ឋិសម្សម្បយុត្តឃើញទេនេះទិដ្ឋិចេតសិករមែងប្រកបក្នុងទិដ្ឋិកតៈសម្បយុត្តចិត្តទាំងឡាយ4ដួងយកតែត្រូសវំប្រយុទ្ធទេបាទនឹងក្នុងសភៅយើងក៏អត្តន័យអញ្ចឹងដែរមែនអត់តែណាហ្នឹងហើយដល់ពេលមានណូមាននេះចតោសុទិដ្ឋិកតៈវប្បយុត្តទេសុណាចំណែកមាននេះចេតសិកវិញប្រកបក្នុងចិត្ត4ដួងដែលជាទិដ្ឋិកតៈវប្បយុត្តប្រយុទ្ធហ្នឹងបាទប៉ុណ្ណឹងឯងនេះមាននេះចេតសិករមែងប្រកបតែក្នុងចិត្តដែលជាទិដ្ឋិវប្បយុត្តចិត្តទាំងឡាយ4ដួងប៉ុណ្ណោះឃើញទេតបពីនងមកអីគេថៃទុកៈថៃទុកៈថៃទុកៈមានមានញោមថៃទុកៈចេតសិកថៃទុកៈមាន2មាន2ថៃណៈថៃណមធ្យថៃណមធ្យ
បញ្ចសុសង្ខារិកៈចតេចតេសុចឹងថេណមិទ្ធិនឹងប្រកបជាមួយនឹងចិត្តបាន5ដូចដែលជាសសង្ខារិកៈចិត្តប្រាំដួងអីខ្លះចិត្តណាខ្លះលោភៈមួយចិត្ត4ដួងលោភៈមូលចិត្តសសង្ខារិកបួតណាអីមួយទៀតវិជ្ជាឆាវុតអិីគេចៈជាស្អីទីមួយទៀតលោកចាចាំផងកណាតត្រង ឡៃតដាច់បាត់មិញវិជ្ជាឆាហ្នឹងឯងលោកគ្រូមែនទេក្នុងម៉ូក្នុងតោសៈតោសៈឌួងទី2មិនសសង្ខារិកកណាតោសៈឌួងទី2សសង្ខារិកចឹង5ឌួងក្នុងមោហៈមានសង្ខារិកសអសង្ខាសសង្ខាមកវិញណាមែនអត់ចឹង5ឌួងហ្នឹងអីទៀតអេកវិជិកិច្ឆាចេតសិករៀនដល់នេះស្រួលហើយញោមប៉ុន្តែវាបាក់ចាំមកដល់កញ្ចុំនេះស្រួលរៀនបបាក់រឿងចាំមកមិនដឹងធ្វើម៉េចឲ្យចាំមកពីយើងមានពេលរៀនផងបងជិះមានពេលទិញបើយើងទិញមិនចាំយើងមានពេលសោះបងជិះវិភ្លេជចិបាកិនច្ឆាវិជិកិច្ឆាសហកតចិត្តតេយេវិតិអ៊ីតិចាប់ហ៎អ៊ីតិអស់ហើយចុងក្រោយហ៎បងចុងក្រោយនេះអកុសលចិត្តសឹកហ៎អរហើយណាអញ្ចឹងវិជិកិច្ឆារីវិជិកិច្ឆាចេតសិកលបន្តិរមែងប្រកបវិជិកិច្ឆាសហកតចិត្តតេអេវៈក្នុងចិត្តដែលប្រកបព្រមដោយវិជិកិច្ឆាតែម្យ៉ាងប៉ុណ្ណោះតើណាបងរកឃើញកន្លែងតពួរត្រូវវិញគ្រូគ្រីណាមិញដាច់ធ្លាក់ឡើងមកសេះទុំនឹងលោកចាស់និយាយអីខ្លះនិយាយអីនិយាយតែគ្រូមើលលើសហ្នឹងមើលមិនរៀនមុខយើងមិនទាន់រៀនដល់មើលហួរប៉ុន្តែមិនក៏ដូចគ្នាលោកចាស់អត់មិនក៏ដូចដូចនេគ្ះនាដូចគ្នាដោយសារតែយកអានឹងមកនិយាយដដែលយកអតយកអាចេតសឹកនោះមកនិយាយក្នុងតភ្នុចាស់ឆ្ងល់តែភៅបោះពុំតាមភាសាតែមិនក៏ខុសគ្នាបងចង់វិញថាអង្គុយរមោនឹកកពីវាមានលេខដូចគ្នាគ្រាន់តែវាអត់កំរាយឆ្ងល់អញ្ចឹងដល់ពេលលោកចាស់បកតខាងនោះវិញมันមានសំរាយខ្ញុំមានដឹងណាខ្ញុំរត់តែអកុសលចិត្ត14ប្រកបជាមួយនឹងចិត្តនោះចឹងអស់ហើយណាញោមអស់អកុសលជាតិសឹក14ណាអកនិយាយអកុសលបើអកុសលជាតិសឹកស្រួលជាងគេស្រួលបំផុតណាស្រួលជាងប្រកិណកៈរឿងវិញច្រើនអកុសលមោចតុកៈប្រកបបាន12ដួងតោអីលោតិកៈប្រកបបាន8ដួងទេទៀតតោចតុកៈប្រកបបាន2ដួងហើយនឹងថៃតុកៈប្រកបបាន75ដួងហើយនឹងអេកវិជិឆាប្រកបបាន71ដួងនេះស្រួលជាងគេដល់សរុបសេចក្តីសិនតដល់សបណ្ណ
ណាសាពីបញ្ញេសុចតារោសាពីបញ្ញេពាក្យថាបញ្ញេស្មើនឹងពាក្យថាកុសលដូចយើងហៅបនបនណាញោមយល់ទេបននឹងស្មើនឹងពាក្យកុសលមែនអត់បញ្ញៈបញ្ញៈហ្នឹងបនបែរថាបនបនហ្នឹងឯងគេបននឹងមិនកុសលមែនញោមលីហ្នឹងហើយអញ្ចឹងបញ្ញេសាពីបញ្ញេកន្លែងនេះមិនបននេះគឺអអបញ្ញេអមានអនោះណាសាពីនេះអនោះហ្នឹងអញ្ចឹងគឺអបនអកុសលណាសាពីបញ្ញេគឺអកុសលទាំងអស់ចតារោ4លោភៈមូលេតយោកតាតោសមូលេសុចតារោសសង្ខារេទវយ៉ាងតថាវិជិកិច្ឆាវិជិកិច្ឆាចិត្តេចាតិចតចតតទសៈទវិតសាកុសលេស្វេវៈសម្បយុចន្តិបញ្ញធាយើងមើលប្រែលោតប្រយោគជិលមើលប្រែស្ដាយសិនមិនទៅអូចង់ទៅតចតតិសៈរីអកុសលចិត្ត10អកុសលចិត្តសឹក10 14សម្បយុចន្តិរមែងប្រកបព្រមទវិតសាកុសលេសវេវៈក្នុងអកុសលចិត្តទាំងឡាយ12ដួងប៉ុណ្ណោះឃើញទេអកុសលចិត្តទាំងឡាយ12ដួងបញ្ញធាដោយចំណែក5ប្រការអិតិគឺចតារោចេតសិកទាំងឡាយ4ដួងគឺអីមោហៈអហិកអនោតបៈឧទ្ទេចៈណាកតាប្រកបហើយសัพពីបញ្ញេសុមិនកុសលទាំងអស់ហ្នឹងណាសัพពីបញ្ញេសុមិនកុសលទាំងអស់គឺក្នុងអកុសលចិត្តទាំងពួងទាំងអស់ទាំងពួងទាំងស្រង់ទាំងមូលតយោចេតសិកទាំងឡាយ3ដួងគឺលោភៈទិដ្ឋិមានះកតាប្រកបហើយលោភៈមូលេក្នុងលោភៈមូលចិត្តផងចតារោរិចេតសិកទាំងឡាយ4គឺតោសអ៊ីសាមអច្ឆរិយកកចៈកតាប្រកបតោសមូលេសុក្នុងតោសមូលចិត្តទាំងឡាយផងទវៈយ៉ាងប្រជុំ2នៃចេតសិកគឺថេណមធ្យកតាប្រកបសសង្ខារេក្នុងសសង្ខារិកចិត្តប៉ុណ្ណោះតថាក្រៅពីនោះវិជិកិច្ឆាវិជិកិច្ឆាចេតសិកកតាប្រកបហើយវិជិកិច្ឆាចិត្តទេក្នុងចិត្តក្នុងវិជិកិច្ឆាសម្បយុត្តចិត្តប៉ុណ្ណោះចៈផងអោះយល់ទេហ៎តោះអញ្ចឹងបានន័យថាម៉េចបានន័យថាអកុសលចិត្តសឹក14ប្រកបបានតែក្នុងចិត្តអកុសលចិត្ត10 12មែនទេអញ្ចឹងហីហ៎គេថានេះគេប្រាប់ហើយមកតទៀតបានមោចតកៈ4ប្រកបក្នុងអកុសលចិត្តបានទាំង10 12ចប់មកវគ្គទៀតបានលោតកៈ3ប្រកបក្នុងចិត្តបាន8ដួង
លោភៈមូលចិត្ត8ទួហើយបានតោចតុកៈ4ប្រកបបានក្នុងតោសមូលចិត្ត2ពីរទួហើយបានសេភៃតុកៈ2ប្រកបក្នុងចិត្តបាន5ទួដែលជាសសង្ខារិតហើយបានចុងក្រោយឯកវិជាកឆាប្រកបបានក្នុងចិត្តដែលជាវិជាកឆាសម្បយុត្តមួយដួងដែរតោះនេះនឹងប៉ុណ្ណឹងចប់ណែឃើញគេអធិប្បាយមកអញ្ចឹងហ្នឹងគ្រូរៀនអានម្ដងចេះនិយាយស្រាឡើងវិញអានយកបន្តទៅកុសលចិត្តសង្យោគន័យអធិប្បាយអកុសលសង្យោគន័យអ្នកសិក្សាគប្បីបំបាយសេចក្តីជាអង្គធម៌ដូចខាងក្រោមតាពីកុសលសាធារណចិត្តសកទាំងនោះឯងរមែងកុសលចិត្ត12ដួងទាំងឡាយសូម្បីទាំងអស់លោភៈមុខលោភៈចិត្តសករមែងប្រកបតែក្នុងចិត្តដែលប្រព្រឹត្តទៅមួយអន្លើដោយលោភៈចិត្តសកទាំងឡាយ8ដួងប៉ុណ្ណោះចិត្តមួយប្រកបក្នុងទិដ្ឋិកតៈសង្យុត្តទាំងឡាយ4ដួងមានចិត្តសករមែងប្រកបតែក្នុងទិដ្ឋិកតៈវិបយុត្តនេះទាំងមឡានាយនេះនេះអឺមាននេះនេះមានណាមានមានណាណាភាសាដាក់អញ្ចឹងយើងបាននេះហើយយើងបានខ្មែរយើងឲ្យដាក់អសញ្ញានេះភាសាដល់អត់ដាក់ទៅយើងច្រឡំអានអញ្ចឹងនេះណាយើងទៅណាលីអឺអត់ដាក់ញ៉ឡំអានមានវាដូចមានដូចជាគ្នាហ្នឹងមាននេះនឹងមានបើបល័យមកចាំដាក់នេះម៉ូស្អាណូអានមានអ្នកមានអ្នកស្រេចតោះតទៀតអានតទៀតទាំងឡាយពីរដួងថេញមធ្យចេតសិករមែងប្រកបក្នុងសកម្មការិកៈចិត្ត5ដួងចេតសិករមែងប្រកបតែចិត្តដែលដោយវិចិកិច្ឆាតែប៉ុណ្ណោះសង្ឃគាថាថាតាពីបញ្ញាតារាមជាដើមជាគាថាដែលបង្កាញអង្គធររបស់ចេតសិកថាមានចំនួនប៉ុណ្ណោះជាដើមអាចកើតបានក្នុងចិត្តចំនួនអានទេមកអានយកអានយកទៅនិយាយអស់ហើយអាយុជនតិបញ្ចធាជាសម្ដែងតាមប្រយោគកណ្ដី5យ៉ាងនៃអកុសលចេតសិកដូចមានសម្ដែងមួយសពាបញ្ញេសុចត្តារជាតាមប្រយោគកណ្ដីមួយនៃលោកៈមូលេតយាតយាកតាជាតាមប្រយោគកណ្ដីមួយនៃទោសៈមូលេសុចត្តារជាតាមប្រយោគកណ្ដីមួយនៃចតន្តរេវេយាជាសម្បយោគន័យមួយណៃវិជិកិច្ឆាសហតចិត្តេជាសម្បយោគតបអកុសលសម្បយោគន័យ5ណៃណាលោកថាសពាបញ្ញេសុចត្តារោនេះមួយណៃណាបានណៃតែម៉េចបានណៃចេតសិក4នេះប្រកបបានគ្រប់អកុសលចិត្ត12ហើយទៀតចេតសិក3នេះក៏បានក្នុងលោភៈមូលចិត្ត8ណាណៃទី2ដល់ណៃទី3តោចតុកៈចេតសិក4នេះប្រកបបានក្នុងតោសមូលចិត្ត2ដល់ន័យទី4អាថេនមិទ្ធៈ2នេះប្រកបក្នុងសសង្ខារិកៈចិត្ត5
ហើយដល់វិជ័យកិច្ឆានេះប្រកបបានតែក្នុងវិជ័យកិច្ឆាសហគតចិត្តចឹង5ន័យមែនណាក្នុងអកុសលចិត្តអកុសលចិត្តសឹក14ដោយសម្បយោគន័យមាន5ន័យយល់ហើយចប់តែប៉ុណ្ណេះតទៅទៀតគឺអានេះតនបយលអស់ប៉ុណ្ណឹងនៅអធិប្បាយទៀតតោះអានអធិប្បាយសិនចាំពីអានតទៀតប៉ុណ្ណឹងអត់លឺគ្រូរីអានលឺដាច់ដាច់ខ្ញុំលីអានអ៊ីនធឺណិតគ្រាន់ណាលោកចាមោចដាច់ដាច់តែអត់សូវលឺណ៎មោចតកមោហៈដែលបិទបាំងនៅទោះមិនថាជាអកុសលឬទុច្ចរិតណាមួយឡើយអហេរិកៈនិងអនោតបៈដែលមិនខ្មាស់មិនខ្លាចបាបការបើជាអកុសលហើយមិនអាចជៀសផុតពីការរវើរវាយគឺឧទ្ធិចៈឡើយព្រោះហេតុដូច្នេះទើបលោកពោលនៅបាឋថាអកុសលេសុបណ្ណមោហោលៈសព្វពីកុសលាសាធារណនាមិតិដ្ឋិនឹងមានសត្វសៃហៈ2សត្វសៃហៈ2ក្បាលដែលមានការប្រជែងគ្នាដោយគ្មានអ្នកណាឈ្នះចាញ់ដោយការប្រដោយប្រគួតកម្លាំងគ្នាដើម្បីនៅក្នុងល្អាងតែមួយយ៉ាងណាមិញក៏ដូចគ្នាផងដែរតិដ្ឋិនឹងមានក៏មានការប្រជែងគ្នាដែរគឺតិដ្ឋិមានការសម្គាល់ថាខណ្ឌ5ជារបស់ខ្លួនចំណែកមានប្រកាន់ថាអញថាមានអញដូច្នេះហើយទើបមិនអាចកើតក្នុងចតុបាទជាមួយគ្នាបានបាទអញ្ចឹងលោកនិយាយពីមោចតុកៈនេះអញ្ចឹងរាល់គ្រប់អកុសលទាំងអស់វាមិនដែលខ្វះមោចតុកៈទេមែនអត់គ្រប់អកុសលចិត្តទាំងអស់សុទ្ធតែមានមោហៈមានអវិជ្ជាគ្រប់អកុសលទាំងអស់មានអវិជ្ជានៅនឹងឯងមានបាទមានធាតុល្ងង់នៅនឹងមែនណាបាទពេលគណៈដែលយើងលោភលន់ក៏មានធាតុល្ងង់នៅនឹងពេលគណៈដែលយើងទោសៈខឹងក៏មានធាតុល្ងង់នៅនឹងឬក៏យើងល្ងងតែម្យ៉ាងក៏វាល្ងងនៅនឹងអញ្ចឹងគ្រប់អកុសលចិត្តមិនខ្វះទេភាពល្ងងអញ្ចឹងហើយបានមោហៈនឹងឯងវាត្រែងប្រកបគ្រប់អកុសលចិត្តទាំង10 12 11ទៀតអីគេអហិរិការមិនខ្មាស់បាបអនោតបៈការមិនខ្លាចបាបអញ្ចឹងរាល់អកុសលទាំងអស់សុទ្ធតែអត់ខ្លាចបាបទាំងអស់មែនអត់មិនខ្លាចមិនខ្មាស់ចឹងហើយបានអាពីនេះគឺសតតែត្រូវប្រកបជាមួយអកុសលចិត្តគ្រប់12ដួងពេលគណៈណាដែលយើងលោភៈកើតឡើងក៏យើងឈ្មោះថាអត់មានការខ្លាចបាបខ្មាស់បាបនោះហ្នឹងមែនអត់ណាបើពេលណាដែលយើងតោសៈកើតឡើងក៏ដូចគ្នាដែរអហិរិកអនតបៈការមិនខ្មាស់មិនខ្លាចបាបក៏មាននោះហ្នឹងឬក៏នៅពេលដែលយើងល្ងងមិងមាំងងីល្ងើមិនសូវដឹងអីហ្នឹងក៏វាមានអហេរិកៈអនោតបៈនៅជាមួយអញ្ចឹងហើយបានអហេរិកៈអនោតបៈហ្នឹងឯងមាននៅក្នុងអកុសលចិត្តទាំង10ទាំង12យល់ទេអូតទៀតអុទ្ធចៈលោកថាទៀតហើយរាល់អកុសលទាំងអស់มันអាចជៀសផុតអំពីការរវើរោវាគឺឧទ្ធចៈឡើយឃើញទេលោភៈពេលគណៈដែលលោភៈក៏មានការរវើរវាយមែនអត់បាទតោសៈហ្នឹងក៏ចិត្តរបស់យើងក៏វាអត់នឹងរវើរវាយពេលដែលមោហៈយើងល្ងងមិងមាំងលីលើអីហ្នឹងក៏ជាមានឧទ្ធចៈរវើរវាយនៅហ្នឹងអញ្ចឹងបានឧទ្ធចៈគឺការរវើរវាយនឹងឯងมั
มันខ្វះទេនៅក្នុងអកុសលចិត្តទាំង10 12យល់នៅចឹងសរុបទៅមោចតុកៈ4សុទ្ធតែមិនអាចខ្វះបាននៅក្នុងអកុសលចិត្តទាំង12ត្រូវតែមានអា4នឹងជានិច្ចយល់ទេយណាចឹងអានឹងមីនេះមោហៈមីគេអានឹងមីគេដល់ពេលនឹងមកបរិវារមកតាមហែហោមតាមគឺអហេរិកៈអនតបៈហើយនឹងអុធេជអុធេជៈអានឹងដូចដៃឆ្វេងដៃស្ដាំហ្នឹងមែនទេយំដៃឆ្វេងដៃស្ដាំហើយនឹងសេចក្ដីមួយទៀតនេះដែលតែងតែតាមជាមួយនឹងមោហៈទៅណាទៅដែរមោហៈទៅណាទៅដែរយល់ទេយំចឹងហើយបានលោកលើកនេះបាថៈនេះអកុសលេសុបណៈមោហោអីជាដើមដែលយើងរៀនពីខាងលើមកឈ្មោះថាអកុសលៈសាធារណៈនេះយើងរៀនពីអកុសលចិត្តសឹកមកមានគាថានេះនៅក្នុងអកុសលចិត្តសឹកដំបូងគេយើងរៀនអកុសលចិត្តសឹកមកឃើញពីគាថានឹងដល់ទិដ្ឋិនឹងមានអ្នកទិដ្ឋិមាននេះលោកប្រៀបដូចជាអីសត្វសិហបើប្រៀបដូចជាសត្វសិហៈពីរក្បាលហើយដដើមគ្នានៅក្នុងឡាងភ្នំតែមួយដល់ពេលអញ្ចឹងវាអាចនៅជាមួយគ្នាបានទេសិហៈពីរក្បាលហ្នឹងអត់ទេនៅមួយគ្នាបាននេះបើដដើមប្រជែងគ្នាយកល្អាងភ្នំតែមួយហ្នឹងមិនអាចនៅជាមួយគ្នាបានទេអត់អាចនៅជាមួយគ្នាបានទេមែនអត់គេដែរណាគេត្រូវតែមានមួយអត់មួយហើយព្រោះវាប្រជែងគ្នាហើយប្រជែងគ្នាវាអត់មានឈ្នះចាញ់ទៀតកម្លាំងវាស្មើគ្នាទៀតបើថាមួយឈ្នះមួយចាញ់ទៅអានឹងវាទៅគ្នាជុំគ្នាបានអាមួយព្រមចាញ់អាមួយឈ្នះតែវាអត់អញ្ចឹងកម្លាំងពីរនឹងស្មើគ្នាប្រជែងគ្នាប្រជែងគ្នាអញ្ចឹងវាអត់មានអ្នកឈ្នះអ្នកចាញ់អញ្ចឹងมันអាចរួមរស់ជាមួយគ្នាក្នុងឡើងព្រមតែមួយទេហើយចោះទឹកទេនឹងមាននេះនេះវាប្រជែងយកអីគេឡើងភ្នំប្រៀបដូចជាឡើងភ្នំប្រៀបដូចជាខណ្ឌ5យើងយល់ទេតោះនេះអញ្ចឹងទឹកទេហ្នឹងវាចូលទៅហួងហែងទឹកទេវាចូលហួងហែងក្នុងខណ្ឌ5ថាអីអាចជារបស់អញឯណាតតិវាចូលទៅប្រកាន់ក្នុងខណ្ឌ5ថាជារបស់គេរបស់អញតមាននេះវាចូលទៅប្រកាន់ក្នុងខណ្ឌ5ដែរថាជាថាមានអញឯណាអាមួយរបស់អាមួយជាអញអាមួយជារបស់អញអញ្ចឹងប្រជែងគ្នាដដើមយកខណ្ឌ5មកគ្រប់គ្រងរៀងរៀងខ្លួនយល់ណោញោមតាបានទេណាណាបបបច្ចេកគ្នាយកខណ្ឌ5រៀងរៀងខ្លួនថារបស់អញទេអាមួយថាអញជាអញទេអាមួយថាជារបស់អញអញ្ចឹងបច្ចេកគ្នាប្រៀបដូចជាសិហៈ2ហ្នឹងវាបច្ចេកគ្នាកម្លាំងវាស្មើគ្នាទៀតអញ្ចឹងมันអាចនៅជាមួយគ្នាបានទេអញ្ចឹងពេលដែលមានទិដ្ឋិមាននេះអត់មានពេលដែលមាននេះទិដ្ឋិអត់មានយល់ទេណាអឹងអញ្ចឹងបើមោចកៈ4នេះអត់ទេគេស្រស់ស្រួលគ្នាល្អណាស់មែនខ្ញុំលីគេស្រស់ស្រួលគ្នាល្អណាស់នៅបានតែ4នាក់គេសុខសบายជុំគ្នាគេអត់បច្ចេកគ្នាទេអញ្ចឹងហើយតើណាតើអង្គអស់គ្នាបរិជីអានេះមោហៈអវជាដូចបរិជីអានេះដូចជាអាមាតមេតបនេះដូចជាស្អីមួយទៀតអញ្ចឹងទៅតើណាហើយទៅហោមជាមួយគ្នាគេស្រស់ស្រួលគ្នាល្អទៀតដល់មច្ឆរិយៈមច្ឆរិយៈនេះនៅក្នុងតោសៈហ៎តោសៈសេចក្តីកំណាញ់នៅក្នុងតោ
តោចតុកៈមែនអត់ណាក្រុមនៃតោសៈមិនទៅសចឹងមច្ឆរិយៈកើតបានតែក្នុងតោសៈមូលចិត្តគេសេចក្តីចំណែនអ៊ីសានិងសេចក្តីក្តៅក្រហាយកុគុច្ចៈมันអាចជាផុតអំពីតោសៈទេចឹងអា3នេះមច្ឆរិយៈ1អ៊ីសាចំណែននឹង1ហើយណាកុគុច្ចៈក្តៅក្រហាយស្តាយក្រោយនេះ1ចឹងអា3នេះมันប្រះចាអំពីតោសៈទេអា3នឹងស្រឡាញ់តោសៈមែនទេញោមអា3មុនស្រឡាញ់មោហៈ3នេះស្រឡាញ់តោសៈតណ្ណាតដាលយល់ណោតណ្ណាញោមបាទចឹងឲ្យតោសៈវាកើតបានជាមួយចិត្ត2ដួងចឹងអា2នេះអា3ទៀតនេះក៏ត្រូវប្រកបជាមួយនឹងចិត្ត ពី2ឌដួូងនេះនដែរបាទត្រូវតាមតែតាមវាមានតាមដូចគ្នាទាំងអស់ហ្នឹងណាមានតាមដូចគ្នាក្នុងដូចមោចតកៈទៅណាយើងមើលតទៅទៀតណាលោកថាម៉េចអឺតើបត្រូវតែប្រកបជាមួយនឹងតោសៈមូលចិត្តដាច់ខាតតើតែប្រកបប៉ុន្តែវាមិនត្រូវតែប្រកបទាំង4ជុំគ្នាទេយល់ណោអា4នេះវាអាចបែកគ្នាបានយល់ទេញោមតើណាជាសឹក4នេះណាវាអាចបែកគ្នាបានអាចប៉ុន្តែវាបែកគ្នាយ៉ាងណាក៏ដោយប៉ុន្តែវាបែកគ្នាតែនៅក្នុងរង្វង់នៃតោសៈ2នឹងឯងវាអត់ឲ្យបែកទៅកើតក្រៅពីតោសៈ2ដួងទេគាត់ទៅពេលដែលវាកើតឡើងវាអាចបែកគ្នាយល់ទេណាវាអត់ដូចមោចតុកៈដែលវាស្រស់ស្រួលជុំគ្នាទេអានេះវាប្រជែងគ្នាដែរប៉ុន្តែវាប្រជែងគ្នាដាច់មួយមួយយើងជឿមើលថាម៉េចចំណែកឯមច្ឆរិយៈអួរប្រកបជាមួយនឹងលោភៈចិត្តយើងមើលទៅមច្ឆរិយៈកំណាញ់ស្តៀងលោភៈមែនទេញោមយល់ទេកំណាញ់មិនស្តៀងលោភៈបើយើងអត់សិក្សាកាលញោមមិនទាន់ចូលសិក្សាអាត្មាមិនទាន់ប្រាប់មិនទាន់ឃើញមេរៀនប្រហែលជាគិតថាអីមច្ឆរិយៈមកលោភៈអីមើលទៅមែនអត់តើណាអាចចឹងហ៎អាចយល់ឃើញចឹងហ៎អូខេអឺអពួកកំណាញ់លោភៈចង់បានស្អិតបេះមិនដាច់តែជាលោភៈចុះនៅជាមួយលោភៈអានោះថាអត់ទេណាអត់ទេចម្លើយថាចុះហេតុអីបានមិនប្រកបជាមួយលោភៈទៅប្រកបជាមួយមច្ឆរិយៈវិញអមជាមួយតោសៈវិញមច្ឆរិយៈនេះអីក៏វាមិននៅជាមួយលោភៈទៅនៅជាមួយតោសៈវិញអញ្ចឹងលោកឆ្លើយថាសេចក្តីកំណាញ់មិនចង់ឲ្យទ្រពខ្លួនទៅអ្នកដតីទ្រពរបស់ខ្លួនទៅអ្នកដតីមានលោភៈជាឫសគល់ក៏ពិតមែនហើយប្រភពដើមរបស់វាមានលោភៈមែនយល់ទេមានការជាប់ជំពាក់នឹងវាមានមែនមែនមិនអត់ទេមែនបដិសេធទេលោកថាតែនៅខណៈដែលមានការមិនចង់ឲ្យរបស់ខ្លួនទៅអ្នកដតីនោះពេលដែលវាកើតឡើងណាកាលកំណាញ់កើតឡើងមុនដំបូងវាមានលោភៈនឹងជាខាងដើមជាប់ជំពាក់តែនៅពេលដែលកំណាញ់បេះមិនឲ្យអ្នកដតីសុំឬមិនឲ្យអ្នកដតីនោះតោអ្នកដតីគឺជាលក្ខណៈដែលទ្រាំមិនបានទ្រាំមិនបានអញ្ចឹងអាការទ្រាំមិនបាននឹងឯងវាជាតោសៈយល់ណោតើនេះបបាយរួយរបស់យើងស្រឡាញ់យើងចង់បានហើយអ្នកដតីគេមកចង់ទាញចង់យកពីយើងទៅពេលហ្នឹងយើងពិបាកចិត្តទេយើងអត់ស្រួលចិត្តទេមែនអត់យើងទ្រាំមិនបានទេមិនអាចបេះឲ្យគេបានទេទ្រាំមិនបានទ្រាំមិនឃើញទ្រាំឃើញរបស់យើងតែជាទីស្រឡាញ់របស់យើងទៅជារបស់គេហ្នឹងវាទ្រាំអត់បានអញ្ចឹងអាពេលដែលគណៈដែល
អាធัวដែលទ្រាំមិនបាននឹងឯងអានឹងវាជាលក្ខណៈរបស់ទោសៈវាមិនមែនជាលក្ខណៈរបស់លោភៈទេយល់ដល់ណាអឺពេលដែលយើងអត់សប្បាយចិត្តឃើញពេលគេយករបស់យើងទៅយើងសប្បាយចិត្តទេអត់ទេអត់ទេអញ្ចឹងអត់សប្បាយចិត្តក៏ទុកនឹងឯងវាជាលក្ខណៈរបស់ទោសៈជាទោមនស្សបើលោភៈអត់ទេលោភៈអត់ចេះក៏ទុកទេណាយលោភៈមានតែសប្បាយហើយនឹងធម្មតាមែនអត់ណាបើបើលោភៈវាមានតែសោមនស្សហើយនឹងអពេខាហ្នឹងមែនទេណាវាអត់ចេះក៏ទុកតែលោភៈអត់ក៏ទុកទេមានសោមនស្សសប្បាយរីករាយហើយនឹងអពេខាងើយងើយមែនទេតែដល់ពេលដែលយើងកំណាញ់ឃើញរបស់យើងទៅជាឃើញទ្រពយើងទៅបានទៅអ្នកដតីយើងទ្រាំអត់បានទេទ្រាំអត់បានយើងក៏ទុកដល់ក៏ទុកវាជាលក្ខណៈរបស់ទោមនស្សហើយទោមនស្សនឹងឯងវាប្រកបជាមួយនឹងទោសៈវាមិនប្រកបជាមួយនឹងលោភៈទេយល់ទេបងណែណដល់ពេលយើងវែងញែកសភាវៈធម៌មកបានយើងច្បាស់អូច្បាស់ហើយអច្ឆរិយៈហ្នឹងគឺប្រកបជានឹងទោសៈពិតប្រកបហើយយល់ទេណាហើយយើងវែងញែកសភាវៈទៅវាចឹងលោកថាអាឋានៈដែលទ្រាំមិនបានរបស់ទោសៈនិងទោមនស្សដែលត្រូវតាក់ទងនឹងការឲ្យទៅមជ្ឈរិយៈគឺស្ដីកំណាញ់នោះមិនប្រកបជាមួយនឹងលោភៈមូលចិត្តបែជាមកប្រកបជាមួយនឹងទោសៈមូលចិត្តវិញយល់ឡៅនឹងមជ្ឈរិយៈដល់ថេណៈនិងមិទ្ធៈទាំងពីរនេះដែលមានលក្ខណៈងងុយងុកងក់ងុកងុយគឺมันអាចទ្រាំបាននឹងចេតសឹកនឹងចិត្តទ្រាំបានងុយងុយខ្ញុំរៀនយូរងុយរៀនយប់ចឹងងុយងុយនំងុយទ្រាំបានទ្រាំបានអាហ្នឹងលក្ខណៈអដ្ឋិណមិទ្ធៈព្រោះហេតុដូច្នោះហើយมันគួរប្រកបក្នុងអសង្ខារិកចិត្តទាំងឡាយដែលមានលក្ខណៈឃ្លាវខ្លាព្រោះហេតុនោះទើបលោកពោលថាថេណមិទ្ធំបញ្ចសុសសង្ខារិកចិត្តទេសុអញ្ចឹងថេណមិទ្ធៈប្រកបបានក្នុងណាសសង្ខារិកចិត្តរិកចិត្តទាំងឡាយ5ដួងតើនេះចិត្តដែលជាសសង្ខារិកសង្ខារឹកយើងដឹងហើយមកពីវាខ្សោយមែនអត់ចិត្តនឹងវាខ្សោយវាងុយងកងក់ខ្សោយវាអត់ឃ្លាវខ្លាទេចិត្តនឹងអត់មានកម្លាំងទេបើចិត្តដែលជាអសង្ខារឹកវាមានកម្លាំងចិត្តវាឃ្លាវខ្លាអញ្ចឹងហើយនិមិត្តធិមិនអាចប្រកបជាមួយនឹងចិត្តឃ្លាវខ្លានឹងទេវាប្រកបជាមួយនឹងចិត្តដែលខ្សោយដែលវាអត់មានកម្លាំងងងុយងកងក់ខ្ជិលយល់ទេញោមប៉ណ្ណឹងណាចប់សម្បយោគន័យក្នុងអក្សរចឹងឃើញញោមគេមិនមែនប្រាប់ទេហេតុអានេះប្រកបជាមួយអានេះអានោះប្រកបជាមួយអានោះណាគេប្រាប់អំពីសភាវៈថាហេតុអីបានវាត្រូវប្រកបហេតុអីវាមិនត្រូវប្រកបឃើញរៀនចឹងច្បាស់ហើយចឹងបានថ្មចិត្តទៅវាយថែមចុះថែមឡើងសភៅឡើងក្រាស់គ្រូរីអូមេរៀនច្រើនខ្ជិលកត់កត់ក៏ពិបាកបោះពុំក៏អស់ច្រើន
បាទនេះខ្ញុំអ្នកកាន់គៀនអីចង់ចាយនេះចង់ចាយអាត្មានេះអ្នកចាយមួយអ្នកកាន់មួយអ្នកចាយដែលត្រូវគ្នាខ្ញុំអ្នកកាន់គេចង់ទទួលអ្នកចាយចង់ឲ្យចាយតែបើឲ្យអ្នកចាយនឹងកាន់តែម្ដងតែគ្មានសល់អីទេចាំគេត្រូវមានអ្នកចាយផ្សេងវាមានកន្លែងទប់ចឹងកើតមានកន្លែងទប់ត្រូវចាយឬចាយមិនត្រូវអីគេអត់ឲ្យអត់បានចាយចឹងហើយខ្ញុំស្ដាយទេសុផោអញ្ចឹងឲ្យបោះពុំ10ដុល្លារខ្ញុំស្ដាយអត់ស្នាយទេអត់រងអីចាំចាអូអាត្មាដូចគ្នាអាត្មាអត់ស្ដាយទេបើអត់ស្ដាយទៅមានលុយទេអត់លុយមែននេះបោះបាទព្រោះបើយើងដាក់សខាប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 កាត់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 វាមើមើលលយមិនល់យល់ហើយមើលទៅវាមិនយល់អីធ្លុះទលំទលាយនៃវាអត់ទលំទលាយនេះការបញ្យល់ឆ្លិចឆ្លីអញ្ចឹងវាអត់មានវាអញ្ចឹងយើងត្រូវស្ដាប់គ្រូហើយយើងស្ដាប់គ្រូងាយទៅស្ដាប់ណាវិញងាយទៅស្ដាប់បើករោទ្រាំស្ដាប់ចំអាកន្លែងហ្នឹងមែនទេតែបើសុផោយើងមានស្រេចផ្លិចមកមើលវាបើខ្វាច់អញ្ចឹងហេតែញាតិញោមយកផោទៅមើលហ្នឹងមើលមិនមើលស្មានមិនដឹងហ្នឹងផោថ្លៃផោថ្លៃត្រូវមើលហើយញោមលើផោថ្លៃក៏លេងហ៊ានមើលបើខ្លាចចាស់អញ្ចឹងហ្នឹងញោមលេងបាច់ផោចាស់ហ្នឹងមើលអានេហៅចិត្តបរិមាត្រមើលនឹងដាច់ចាដៃហ្នឹងមើលញតោមអឺសណ្ដោស្រីមុនយ៉ាងស្រីមុនយ៉ាងបោះមុនដំបងដាច់ខ្ទេចហើយអាស្រីក្រោយមួយអត់អីប៉ុន្តែគីក្រោយអស់ដែរឥឡូវសល់តែមួយក្បាលគាត់អង្គខ្លួនឯងបោះឆាតទី1តាំងពីរៀនមកមិនដែរបានបងមេរៀនផងលោកម្ចាស់ខអត្ន់ាតមដើែរលមផកៅដល់ចប៉ុុងនអូមែនទេយើងមានសភៅហើយតោះចឹងចប់ហើយណាប៉ុណ្្នឹងឯងយើងខ្ជិលទៅមុខទៀតចប់អកុសលសម្បយោគហើយស្រួលជាងគេបំផុតអាហ្នឹងលោកម្ចាស់អឺចិត្តតបាតនឹងបកឲ្យចំទៅຫມាច់វិញលោកម្ចាស់ចិត្តបាទមកវិចិត្តៈហើយនឹងឧបាទៈចិត្តៈនឹងឧបាទៈខ្ញុំចេះពាក្យហ្នឹងចេះអត់អត់ចេះហងលោកម្ចាស់ញ៉ាំចេះចិត្តតកើតចិត្តចិត្តចិត្តតុហើយនឹងឧបាទៈឧបាទៈប្រការកើតឡើងដូចយើងឧបាទៈគណៈគណបាទៈៈអតិគណគណៈៈគណៈគឺបាទគណៈចិត្តដូចិត្តដែចលិត្តកើដែតលឡកើើតងឡើងចិត្តដែលកើតឡើងហៅថាអញ្ចឹងហៅថាឧបាទបៈាទគណៈឧទាហរណ៍ពេលញោមខឹងពេលខឹងចិត្តតោសៈចិត្តកើតឡើងអត់កើតឡើងចិអត្តអានមឹងួយហៅថាចិត្តតុប៉ាទៈហើយចិត្តតុប៉ាទៈញោមពេលបាខឹងទគឺកុសលចិត្តតុប៉ាទៈទៀតចិត្តកុសលចិត្តចិត្តតុប៉ាទៈហើយបើយើងនិយាយឲ្យដល់ទៅគឺតោសៈចិត្តតុប៉ាទៈតោសៈចិត្តតុប៉ាទៈរទូៀតបសាយអឺបាទគឺតោសៈចិត្តនឹងវាកើតយល់ណាហ្នឹងឧបាទអឺចិត្តតុប៉ាទៈនឹងមានន័យអញ្ចឹងហើយចុះមុនតែចិត្តនឹងកើតសូចិត្តយើងអត់កើតទេកើតប៉ុនចិត្តផ្សេងកើតមែនណាចិត្តវាផ្សេងកើតពេលខណៈនោះចិត្តផ្សេងកើតចឹងចិត្តដែលកំពុងកើតឡើងនោះឯងលោកហៅថាចិត្តតបាតតបាតៈដោយស្មាពងនិយាយបើស្មាពងនិយាយផ្ដោតទៅនឹងមេរៀនរឿងធัวអានឹង
កុសលចិត្តបាទៈកំពុងកើតយល់ណាណាហើយញាតិញោមកំពុងខឹងអានឹងអកុសលចិត្តបាទៈកំពុងកើតបើញាតិញោមកំពុងជាប់ជំពាក់អានឹងគឺលោភៈចិត្តបាទៈកំពុងកើតមានន័យចឹងហ្នឹងគណៈអង្គលោកចាស់តោះថ្ងៃនេះទៀតថ្ងៃនេះចូលតិចដែរ